还可以。ជួបជុំក្រោមដើមពោធិ៍ជ្រៃអូនជាអ្នកមានស្លៀកអៀនទីលីងកែអើត្រួយជេរសងក្រមថ្មីថ្មីបូខាដូនទៀវបងសូមស្នងវៃអូនអូនឹងស្រីក្រុងបាត់ដំបងដល់បេះកយកទៅបូជាទំហំជាទីបំពេញជួបនូនល្អតើអើយជួយផងកុំមើលបងអូនចង់ស្នេហ៍តែបោខោ
ជូតដកខែនពីដកThank you.
ាតិល្អលេខមួយបាទធ្វើត្រូវមិនចាំបាច់ប្រើជីច្រើនទេហើយគុណផលវិបាកគឺជីគាត់ចឹងកប់ផងទឹកច្រើនណាស់ហើយនេះត្រូវតាមលីងប្រហែលថ្ងៃមកមិនពេលពេញអាងបាទបើអាងនេះគឺអាងបុរាណមកយូរហើយហើយថ្មីខ្មែរក្រហមគេបានលើកទឹកហែកទៀតពោះបន្ទុកទឹកបានច្រើនលៀនណាស់ពីបាទស្អាតមែនតាំងហើយនេះធៀបបើសិនជាមានអ្នកបើកឡានឲ្យមើលទេធៀបបែបបាយចិត្តប៉ុណ្ណាតែបាទអរគុណបងប្អូនដែលបានវិញវាន់ចូលមកមើលវីដេអូនេះបាទខ្ញុំជួយ Subscribe មួយផងពេលមើលហើយកុំភ្លេចក្លោបានទទួលវីដេអូថ្មីទៀតខ្ញុំខំធ្វើខំថតទៅបាយបានមិនបានផតអីឲ្យវាទូតាឲ្យសំអាតអីទេបងប្អូនបើកបងអញ្ចឹងនោះបានតែប៉ុណ្ណឹងបានបាទផ្ដល់ដំណឹងឲ្យបងប្អូនថានៅនៅនេះគឺស្អាតខែនេះមានទឹកបាទបាទតែទឹកវាមិនលិចទេប្រហែលជាតាំងដល់ខែក៏យ៉ាងមិនឯងក៏ណាបើរត់ដងខែ10លិចចឹងឥឡូវយកខែ10ហើយបាទមកច្រើនណាស់មិននឹងយកតាអស់ទេស្មៅ
អស់ហ្មងស្មៅនេះបងវាធំបើនេះវាអាងនេះបាទចំនួនវាហាក់តាដូចជាខ្ញុំធ្លាប់គូម្ដងដូចជាអឺអត់ទីស្រែខ្ញុំភ្លេចហើយបើណាចូលផ្ទុំពាន់ហាក់តាបាទអាងនេះធំណាស់បើខែប្រាំងវិញអូយស្មៅណាស់បងប្អូនហើយគឺស្មៅរហូតអត់អត់មានណាវាងាប់ទេព្រោះអីដីវាទំនាបវាទឹកសើមសើមបាទយូរហើយប្រហែលជាបើវាបាក់ស្មូតចាស់តាមមួយខែទេប៉ុន្តែស្មៅក៏មិនទាន់ងអដែរបាទស្មៅក៏នៅមានណាស្មៅហើយអូបាទអូលោកអូលោកបាទចិត្តដល់កន្លែងត្រូវបត់ទៅក្នុងអាងអូបាទអាងជើងយើងត្រូវបត់ទៅរកកន្លែងគ្រូបន្ទួយើងអាទៅក្រោយមកទៅក្រោយមកទៅអូអត់ទៅលិចហ្នឹងឯងកំពុងទៅហ្មងបាទអ៊ំបាទតែខ្ញុំឃើញឡានខ្ញុំស្គាល់ហើយបាទបាទស្មៃទៅនិយាយរឿងតទៀតបាទសំទោសមិញឫសាលពោះការងារតិចអឺស្មៅទីនេះបើដឹកឡានបាទក៏បានដែរបងស្មៅណាស់ហើយបាច់អត់នេះទេបងបងឃើញហើយចាប់គោបាទខ្ញុំរៀងកំមិនឲ្យចាប់គោល្អបាទចាប់ជ្រូកឲ្យម្ល៉េះមកជ្រូកវាពីស្មៅនេះគោកបីបាទក៏ប៉ុន្តែកបីគេច្រើនគេមិនទៅចាប់មិនដឹងថាមូលហេតុអីប៉ុន្តែគេចាប់ពេញនិយមគឺគោនេះគោបាទបាទណាបើបងអូនជិនកាត់អានស៊ីក៏បានបលែងអានស៊ីក៏បានចងអានស៊ីបានចងតាមមួយខ្សែមកគូនស៊ីស៊ីមែនទេស្មៅណាស់បាទបើមិនជីខ្ញុំជីនេះវិញខ្ញុំចាប់គោហើយណាគាត់ទៅទីមើលពេលដែលខ្ញុំចូលនិវត្តទៅហ្នឹងឯងខ្ញុំធ្វើការអត់ជួយមួយទៀតអត់មានអីអូនោះឃើញគោនោះគោវិញលេងអានស៊ីស្មៅទៅនេះវិញតែខ្ញុំបាទអូមានកបីទេនេះបើសិនជាខ្ញុំទទួលបាទព្រោះនេះខ្ញុំជួបឡានខោតបងអូនមើលផ្លែគូបាទគូច្រើនមែនតើបងឲ្យនិយាយដល់ផតមាត់ទៅទៅគូវិញហ្នឹងហើយបាទអើយដល់មែនតើជាម៉ូតូនេះនេះអាយ៉ាប្រាប់ទៅមកឲ្យលោកចាស់យូយតាំងកូនឆ្កែទៀតអាយដល់ទៀតអូគូជួលគ្នាលើហើយជួលអ្នកប្រាក់លើហើយបាទខែបឡានលើហើយបាទខែបបាត់ដំបងល្បីបាទល្បីមែនបាទបងប្អូនសម្រាប់អ្នកបងប្អូនដែលមិនមែននៅខេត្តនេះឬក៏នៅខេត្តនេះតែមិនដែលមកលេងបងនេះបាទមើលទៅបាទអរមែនឃើញហើយគួរចង់រស់នៅតែម្ដងបាទតើណាបងប្អូនដែលគាត់រស់នៅភ្លឺអាងនេះដោយសារអាងនេះបើជាដីរបស់រដ្ឋអញ្ចឹងមិនមានកម្មសិទ្ធិទេអញ្ចឹងបងប្អូនដែលរស់នៅទីនេះគាត់បាទគាត់បាទចង់អត្រាហ្នឹងហើយដល់ហើយបាទគាត់ចង់ធ្វើយ៉ាងម៉េចអូឲ្យខ្ញុំទៅមិនរួចបាទចាំមើលក
ាត់ចង់ធ្វើយ៉ាងម៉េចខ្ញុំរួចតែអាយ៉ាយហើយបាទជាស្រីជាប់អត្រាក់ហើយបាទផ្លូវតូចណាស់អូ my god មកចឹងមកនេះអញអូហូជាស្រីបាទអូមកទៀតតែបងប្អូនយើងត្រូវច្រើនណាស់បាទត្រូវបើស្មាននេះគឺស្មៅដែលថាវារាំងគួយស្ដាយដែរកាប់ឆ្នាំទៅរងគ្រោះឆ្នាំនេះរងគ្រោះទៀតគ្រោះរាល់ឆ្នាំមករាំងទៅក៏គ្មានទឹកដាក់ទៅក៏ស្មៅបោះញុកទៅទៅបានផលដែរឆ្នាំនេះថាចាំមើលបន្ទាប់ពីគម្រោងទំនប់ឡាតអនរបស់យើងបានបញ្ចប់បាទពេលហ្នឹងយើងលែងខ្វះខាតទឹកទៀតទឹកមានគ្រប់គ្រាន់បាទអាចស្រោចស្រពបានមកមួយចំនួនធំតែឥឡូវយើងកំពុងតាមផងបាទរួចរាល់ទេI'm gonna be your knight in the dark.